មហាសន្និបាតវិសាមញ្ញតំណាងទូតទាំងប្រទេសរបស់គណបកប្រជាជនកម្ពុជារយៈពេល2ថ្ងៃបានបិទបញ្ចប់ហើយនៅលើថ្ងៃទី29ខែមករាឆ្នាំ2023ជាមួយនឹងការចេញសេចក្តីសម្រេចចិត្ត11ចំណុច មហាសន្និបាតវិសាមញ្ញដំណាងទូតទាំងប្រទេសរបស់គណៈបកកណ្ដាលអំណាចបានដំណើរការនៅថ្ងៃទី28និងថ្ងៃទី29ខែមករាឆ្នាំ2023នៅវិមាន7មករារិទ្ធនីភ្នំពេញក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចនាយឧត្តមសេនីយ៍ប្រធានគណៈបកសម្តេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានគិត្តយុគណៈបកសម្តេចក្រឡាហោមសក្កេញអនុប្រធានគណៈបកសម្តេចវិបុលសេនាភក្តីសាយឈុំអនុប្រធានគណៈបក សម្ដេចពិជ័យសនាតียបាញ់អនុប្រធានគណៈបកលោកជំទាវកតៈសង្កហបណ្ឌិតម៉ែនសំអនអនុប្រធានគណៈបកនិងគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាល តំណាងបានចូលរួមមហាសន្និបាតរូមមានសមាជិកសមាជិកានៃគណៈកម្មាធិការកណ្ដាលមន្ត្រីគណៈបកជាសមាជិកសមាជិកាអរតសភាពប្រជាធិបតេយ្យរាជរដ្ឋាភិបាលមន្ត្រីជាន់ខ្ពស់និងតំណាងនៃគណៈកម្មាធិការគណៈប្រทรวงស្ថាប័នអេរីទានីខេត្តក្រុងស្រុកខណ្ឌព្រមទាំងបੰដាអង្ការមហាជនរបស់គណៈបដែលមានសរុបចំនួន3558រូប មហាសានិបត្តិបានសម្ដែងនៅគិរវៈភក្រិភិបនឹងកតញ្ញូតាធាត់ដល់ជ្រិយជ្រើបំផុតថ្វាយព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមនីនេតសីហនុព្រះវររាជមាតាជាតិខ្មែរជាទីសក្ការដដ៏ខ្ពង់ខ្ពស់បំផុតនិងសូមថ្វាយព្រះពរព្រះករណាជាអង្គម្ចាស់នឹងសម្ដេចព្រះវររាជមាតាជាតិ មានព្រះរាជសុខភាពបរិបូរព្រះកាយប្រលែងមមួនព្រះបញ្ញាញាណភ្លឺថ្លាព្រះរាជតិខ្យុយឺនយូរដើម្បីគង់ប្រ TH ាបជាមលបដត្រជានៃព្រជារាជខ្មែរជារៀងដរាបមហាសានិបត្តិបានប្រព្រឹត្តទៅស្របតាមលក្ខណ្ឌិកៈនៃប័តបញ្ជាផ្ទៃក្នុងរបស់គណៈបកក្នុងសមារណ័យសាមគ្គីភាពឯកភាពខ្ពស់នឹងជិញសក្តីសម្រាប់ຈັດដូចតទៅ 1. មហាសន្និបាតបានដំណើរការតាមរបៀបវារៈនិងសម្រេចលទ្ធផលដូចខាងក្រោមក.ពិភាក្សានិងអនុម័តរបាយការណ៍ស្ដីពីលទ្ធផលនៃការអនុវត្តកម្មវិធីនយោបាយរបស់គណៈបកពីឆ្នាំ2018ដល់ឆ្នាំ2022និងទិសដៅភារកិច្ចឆ្នាំ2023 ខ.ពិភាក្សានិងអនុម័តកម្មវិធីនយោបាយរបស់គណៈបកប្រយោជន៍កម្ពុជាសម្រាប់ការកសាងនិងការពิรมិទ្ធភូមិឆ្នាំ2023-2028ក.វិដំឡៃអំពីការអនុវត្តភារកិច្ចឈ្មោះទៅកាន់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនេតការទី7ខ.គ្រប់គ្រងពេញតំហឹងសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែនជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់នេតការទី7នៃរដ្ឋសភា ន <tol> ិងគាំទ្រអាយដាមហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់ពេលអនាគតពីមហាសន្និបាតបានវិនិច្ឆ័យតម្លៃប្រកបដោយមតិនិភិបបំផុតចំពោះសមត្ថផលធំធំជាប្រវត្តិសាស្ត្រដែលកណបៈសម្រាប់បានក្នុងការបំរើប្រទេសជាតិនិងប្រជាជនរយៈពេល44ឆ្នាំកន្លងតើបន្តពីបានផ្តួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនៅថ្ងៃទី7ខែមករាឆ្នាំ1979លើមូលដ្ឋាននេះ បានបង្ហាញច្បាស់អំពីការផ្លាស់ប្តូរជាប្រវត្តិសាស្ត្រដ៏ធំធេងនៃកម្ពុជាក្នុងដំណើរឈានទៅមុខឥតឈប់ឈរលើមេគីសន្តិភាពប្រជាធិបតេយ្យនិងអភិវឌ្ឍដែលកើតចេញពីការដឹកនាំដ៏ត្រឹមត្រូវរបស់កណបកប្រជាជនកម្ពុជា ពីការចូលរួមរបស់ប្រជាជនគ្រប់មជ្ឈដ្ឋានគ្រប់ជំនឿគ្រប់ជំនឿសាសនាដោយទឹកចិត្តស្នេហាជាតិដ៏ជ្រាលជ្រៅពីការខិតខំរបស់គ្រប់ក្រសួងស្ថាប័នរដ្ឋនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ ពីការចូលរួមនៃវិស័យឯកជនសង្គមស៊ីវិលនិងមជ្ឈដ្ឋានផ្សេងៗទៀតព្រមទាំងការគាំទ្រនិងជួយឧបត្ថម្ភដល់ស្មោះសរ២សํานាក់បណ្ដាប្រទេសជាមិត្តជិតឆ្ងាយនិងសហគមន៍អន្តរជាតិដែលឡៃក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះសន្តិភាពស្ថេរភាពនយោបាយត្រូវបានរក្សាយ៉ាងគត់មត់លទ្ធិប្រជាធិបតេយ្យបានបន្តចាក់ឫសកាន់តែជ្រៅក្នុងសង្គមជាតិ ការឆ្លងរដ្ឋបាលនៃជំងឺ Covid-19 ដល់កាយសហហើយត្រូវបានគ្រប់គ្រងដោយជោគជ័យការពៀបបាននៅអាយុជីវិតប្រជាជនដែលជាសមិទ្ធផលធំជាប្រវត្តិសាស្ត្រដំណើរការអភិវឌ្ឍសង្គមសេដ្ឋកិច្ចបានសម្រេចលទ្ធផលថ្មីថ្មីទៀតរីឯជីវភាពប្រជាជនរាសាបានលំនឹងនិងត្រូវបានលើកកម្ពស់ជាលំដាប់ ព្រមជាមួយនោះកិច្ចសហនុភាពរបស់កម្ពុជាកានតែបានលើកកំពស់លើឆាកអន្តរជាតិស្របពេលដែលកម្ពុជាបានបំពេញតួនាទីជាប្រធានបដូវិនរបស់អាស៊ានប្រកបដោយជោគជ័យ3មហាសន្និបាតវិលម្លាយថាសេដ្ឋកិច្ចកម្ពុជាបានបន្តភាពខ្លាំងជាសរុបណចេះស្ដែងមុនផ្ទុះឡើងនៃជំងឺកូវីដ19កម្ពុជាសម្រេចបានកំណើនសេដ្ឋកិច្ច7.5%នៅឆ្នាំ2018និង7.1%នៅឆ្នាំ2019 នៅឆ្នាំ2020ការរីករាលដាលនៃជំងឺកូវីដ -19 បានរអ៊ងចរានសេដ្ឋកិច្ចកម្ពុជាឲ្យធ្លាក់ក្នុងកម្រិតអវិជ្ជមាន3.1%ដើម្បីឆ្លើយតបតួនពេលក្នុងសមរាធិបរេសកម្មរាជរដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយធំៗមួយចំនួនសំដៅគ្រប់គ្រងសេដ្ឋកិច្ចឲ្យចាក់ចែងពីកម្រិតអវិជ្ជមានក្នុងរយៈពេលដ៏ខ្លីដោយធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាបានងើបឡើងវិញយ៉ាងឆាប់ ជួយនឹងកំណើន3%នៅឆ្នាំ2021នៅឆ្នាំ2022ត្រូវបានបានប្រមាណថាមានកំណើន5.2% ហើយនៅឆ្នាំ2023រ umpeng tha នឹងមានកំណើន5.6% 4មហាសនนิบาតបានដាក់ចេញនៅគោលដៅជាយុទ្ធសាស្ត្រចំនួន5និងបណ្ដាគោលនយោបាយធំធំជាអត្ថភាពសម្រាប់រយៈពេល5ឆ្នាំបន្តទៀតដោយផ្អែកលើបំណងប្រាថ្នារបស់ប្រជាជនប្រមទាំងសភាបការចេះដឹងនៅក្នុងប្រទេសនិងក្រៅប្រទេសដើម្បីសម្រេចបានសមិទ្ធផលធំធំលើគ្រប់វិស័យជាបន្តទៀតនិងឈានទៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2030 ជាប្រទេសមានចំនួនមជ្ឈមកម្រិតខ្ពស់កោដៅជាយត្តសាស្ត្រទាំង5រូមីនទី1ការពាសន្តិភាពការពាសឯករាជអធិបតេយ្យបរណភាពទឹកដីនិងការពារយសម្បត្តិផលនៃសង្គមជាតិឲ្យបានគង់វង្សស្ថិតស្ថីទី2កសាងប្រជារាជានិជ្ជកម្ពុជាជារដ្ឋប្រជាធិបតេយ្យសេរីពហុបកដ៏ជឿនលឿននិងរឹងមាំដែលប្អែកលឿច្បាប់មានសេដ្ឋកិច្ចរីកចម្រើនប្រកបដោយជ័យរាភិបនិងសមធម៌ ប្រជាជនមានជីវភាពសម្បូរសប្បាយបានរស់នៅយ៉ាងសុខដុមរមនាប្រកបដោយកិត្តិយសសេចក្តីថ្លៃថ្នូរនិងមានការគោរពសិទ្ធិមនុស្សទី3កសាងប្រព័ន្ធគមពីសង្គមប្រកបដោយប្រសិទ្ធភាពនិងជ័យរាភិភាពវិញវធៈដែលធានាការផ្តល់ការគាំពៀដល់ប្រជាជនក្នុងការឆ្លើយតបចំពោះហានិភ័យសេដ្ឋកិច្ចហានិភ័យសុខភាពសាធារណៈនិងភាពងាយរងគ្រោះផ្សេងៗដែលកើឡើងពីការប្រែប្រួលលក្ខខណ្ឌនៃការងារនិងការរស់នៅ ទី4ជំរំការអនុវត្តកម្ពុជាគ្មានមីនត្រឹមឆ្នាំ2025និងកាត់បន្ថយក្របមិនទាន់ផ្ទុះឲ្យបានជាអតេប្រមាទី5បន្តអនុវត្តគោលនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់កសាងមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អប្រសាររវាងព្រះរាជាណាចក្រកម្ពុជាជាមួយប្រទេសទាំងអស់នៅលើសកលលោក និងអង្គការអន្តរជាតិនានាហើយចូលរួមយ៉ាងសកម្មចំពោះបបផហេតសន្តិភាពស្ថេរភាពសន្តិសុខនិងវិបល្លាសកម្មក្នុងតំបន់និងពិភពលោកទី5មហាសាននិបត្តិបញ្ជាក់ច្បាស់ ការបញ្ញាចិត្តរបស់គណៈប្រជាធិបតេយ្យកម្ពុជាក្នុងការថែរកសន្តិភាពស្ថេរភាពនយោបាយនិងសន្តិសុខឲ្យបានរឹងមាំនៅក្របខណ្ឌឡតិស័កលើកកម្ពស់ការគោរពនិងអនុវត្តច្បាប់ដ៏មឹងមាត់ឲ្យប្រជាឆាំងដាច់ខាតរាល់សកម្មភាពប្រទុស្សរាយដែលធ្វើឲ្យប៉ះពាល់ដល់សន្តិភាពប្រជាធិបតេយ្យនីតិរដ្ឋនិងការអភិវឌ្ឍនៅកម្ពុជាក្នុងសមរេចនេះចាំបាច់ត្រូវកម្ចាត់នយោបាយនិងសកម្មភាពជ្រុលនិយមគ្រប់រូបភាពឲ្យអស់ សង្គមកម្ពុជាមិនទុកឲ្យនានិកានេះបង្កកាបែកបាក់ជាតិឡើយដើម្បីពង្រឹងសាមគ្គីភាពឯកភាពជាតិនិងធានាបរិយាកាសរស់នៅដ៏សុខសាន្តជូនប្រជាជនជាមួយគ្នានេះបន្តលើកកម្ពស់ការអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពឲ្យកាន់តែបានល្អប្រសើរតាមទិសដៅដែលរាជរដ្ឋាភិបាលបានដាក់ចេញ 6មហាសន្និបាតបញ្ជាច្បាស់នៅគោលចំហឥតងាករេក្នុងការកាពីរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញឲ្យស្ថិតស្ថេរជានិរន្តរ៍ព្រមជាមួយគ្នានោះបន្តពង្រឹងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីពហុបក និងលើកកំពស់ការគោរពសិទ្ធិមនុស្សនៅកម្ពុជាដែលជាមូលដ្ឋានដ៏សំខាន់ចាំបាច់ក្នុងការពង្រឹងសន្តិភាពស្ថិរភាពនិងជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចក្នុងសមរេចនេះគណៈបកប្រជាជនកម្ពុជាចូលរួមយ៉ាងសកម្មជាមួយរដ្ឋអភិបាលកណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបណ្ដាគណៈបកនយោបាយនិងក្រុមអ្នកជំនាញផ្សេងទៀតក្នុងសង្គមក្នុងការពង្រឹងប្រយាករណ៍នយោបាយសម្រាប់ការបោះឆ្នោតឲ្យបានល្អប្រសើរប្រកបដោយលក្ខណៈអព្យាក្រិតគ្មានការគំរាម គំហែងមានសវត្ថភាពលើមូលដ្ឋានប្រកាន់ភ្ជាប់នៅគោលការណ៍ច្បាប់ដើម្បីធានាឲ្យដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នាថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះប្រព្រឹត្តទៅដោយជោគជ័យប្រកបដោយលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលឆ្លອບបញ្ចាំងទាំងស្រុងនៅឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរ។ 7. មហាសន្និបាតបដោតការយកចិត្តទុកដាក់ដោះស្រាយបញ្ហាជីវភាពរបស់ប្រជាជនឲ្យបានកាន់តែល្អប្រសើរតាមរយៈការបន្តពង្រឹងការអនុវត្តគោលនយោបាយជាតិគាំពារសង្គមឆ្នាំ2016-2025បន្តអនុវត្តកម្មវិធីជួយឧបត្ថម្ភគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនិងជំងឺ Covid-19 អនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជួនគ្រួសារងាយរងហានិភ័យក្នុងអំឡុងពេលមានសម្ពាធអតភរណា នឹងកម្មវិធីជំនួយសង្គមជាសិច្ចប្រាក់ជូនគ្រួសារដែលរងហានិភ័យនឹងផលប៉ះពាល់ធ្ងន់ធ្ងរពីគ្រោះទឹកជំនន់បន្តជំរុញការដំណើរប្រតិបត្តិមន្ត្រីរាជការក្នុងកងកម្លាំងប្រដាប់អาวุธការកែសម្រួលនិងដំណើរប្រសាទថនីវ័តការដំណើរប្រឈ្នួលអបប្រមាដល់គណៈកម្មការនយោបាយជាតិនឹងការអនុវត្តប្រសាទថនីវ័តសម្រាប់គណៈកម្មការនយោបាយជាតិដែលស្ថិតក្រោមបទបញ្ញត្តិនៃច្បាប់ស្តីពីការងារ និងខិតខំដោះស្រាយដំណើរការផ្សេងៗរបស់ប្រជាជនជាអាចការងារធ្វើទីផ្សារកសិផលស្ថេរភាពថ្លៃតំណែងចាំបាច់ការថែរក្សាសុខភាពការគ្រប់គង់ទឹកស្អាតអគិសនីការកសាងផ្លូវចົນបាត់ប្រឡាយទឹកជាដើម 8មហាសន្និបាតប្រកាសភ្ជាប់ការអនុវត្តនយោបាយការបរទេសឯករាជដោយផ្អែកលើច្បាប់សម្ដៅការពីផលប្រយោជន៍ស្នូលរបស់ជាតិគោរពនីយមគោលបំណ្ណងនិងគោលការណ៍ណែនាំរបស់រដ្ឋមន្រ្តីរបស់អសបនិងអាស៊ាន ច <Sess> ូលរួមសកម្មក្នុងកិច្ចប្រឹងប្រែងតម្បន់នឹងសកលលោកដើម្បីថែរក្សានិងពង្រឹងសន្តិភាពស្ថិរភាពនិងវិបុលភាពបន្តប្រយុទ្ធប្រឆាំងនឹងផលប៉ះពាល់អវិជ្ជមាននៃការប្រែប្រួលអាកាសធាតុឧបក្រឹតកម្មឆ្លងដែនគ្រប់ប្រភេទអង្គភាពភិរវកម្មជំន្ងឺឆ្លងនានាឡនឹងរួមចំណែកក្នុងការពង្រឹងពហុភិគិនិយម ចំណួយគ្នានេះនៅក្នុងបារិកាដែលសាភៀបការតំន់និងអន្តរជាតិកំពុងតែវិវត្តដល់ស្មុកស្មាញមិនប្រកបប្រជានិងប្រឈមនឹងគ្រោះថ្នាក់យ៉ាងខ្លាំងក្លានោះយើងសូមអំពាវនាវដល់បੰដារដ្ឋដែលពាក់ព័ន្ធក្នុងចំនួននេះនេះសូមបង្កើនការអត់ធ្មត់ពង្រឹងកិច្ចសហប្រតិបត្តិការហើយព្យាយាមរួមគ្នារកដំណោះស្រាយដោយសន្តិវិធីដើម្បីធានាបាននូវសុខសន្តិភាពនិងវិបុលភាពប្រកបដោយចីរភាពសម្រាប់មនុស្សជាតិ 9មហាសន្និបាតបដោតសារៈសំខាន់ជាយុទ្ធសាសចំពោះការបន្តកសាងពង្រឹងកណបកឲ្យកាន់តែរឹងមាំនិងស្អាតស្អំលើកក្របផ្នែកដើម្បីបង្កើនការផ្សារភ្ជាប់រវាងកណបកជាមួយប្រជាជននិងលើកកម្ពស់សមត្ថភាពដឹកនាំរបស់កណបកឲ្យឆ្លើយតបទៅនឹងសំណងពោនៃភារកិច្ចដែលមានកាន់តែច្រើនឡើងហើយកាន់តែលំបាកស្មុគស្មាញឡើង ជាពិសេសការពង្រឹងគណៈបតធនៈក្រងស្រុកខណ្ឌនិងមូលដ្ឋានឃុំសង្កាត់ដែលមានទួលន िती គន្លឹះក្នុងការធានាជោគជ័យ ក្នុងការអនុវត្តកម្មវិធីនយោបាយរបស់គណៈបកទី10មហាសន្និបាតសូមសម្ដែងការគោរពនិងដឹងគុណដល់ជ្រិយច្រិញ្ចឹមបំផុតជនរួមជាតិក្នុងគ្រប់ទិទីទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលបានផ្ដល់យន្តធัวការគ្រប់គ្រងនិងការជួចជាក់លើការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជារយៈពេល44ឆ្នាំកន្លងទៅនេះដែលធ្វើឲ្យគណៈបកមានលទ្ធភាពបំពេញភារកិច្ចបម្រើជាតិមាតុភូមិប្រកបដោយជោគជ័យ ប្រមជាមួយគ្នានេះសូមថ្លែងអំណរគុណយ៉ាងស្មោះស្ម័គ្រចំពោះបណ្ដាប្រទេសជាមិត្តសហគមន៍អន្តរជាតិនិងដៃគូអភិវឌ្ឍនានាដែលបាននឹងកំពុងផ្ដល់ការឧបត្ថម្ភគាំទ្រដល់ថ្លៃថ្លាដល់បបផដល់យន្តការរបស់ប្រជាជនកម្ពុជា11មហាសន្និបាតសូមសម្ដែងការកោតសរសើរនឹងវិបត្តដ៏ធ្ងន់ ចំពោះគណៈកម្មាធិការគណៈបកគ្រប់ធ្នាក់ក្រមការងារគណៈបកចុះមូលដ្ឋានរាល់អង្គការຈັດតាំងគណៈបកគ្រប់ធ្នាក់សមាជិកសមាជិកាគណៈបកទាំងមូលដែលបានរក្សាខ្ជាប់នូវប្រពៃណីស្នេហាជាតិនិងសាមគ្គីភាពឯកភាពផ្ទៃក្នុងអស់កម្លាំងកាយនិងកម្លាំងចិត្តខិតខំសម្រេចរាល់ភារកិច្ចដែលគណៈបកបានដាក់ចេញនិងកំពុងបន្តជំរុញសកម្មភាពឥតថមថយទាំងការអនុវត្តកម្មវិធីនយោបាយ ព្រមទាំងការកសាងពង្រឹងគណៈបកនិងការផ្សារភ្ជាប់ជាមួយមូលដ្ឋានខិតខំដោះស្រាយបញ្ហាជីវភាពប្រជាជនឲ្យបានកាន់តែល្អប្រសើរព្រមជាមួយគ្នានេះមហាសន្និបាតសូមអំពាវនាវដល់បងប្អូនជនរួមជាតិគ្រប់ទិទីសូមគាំទ្រកម្មវិធីនយោបាយរបស់គណៈបកនិងបន្តរួមសាមគ្គីជាធ្លុងមួយ ជុំវិញរិយរដ្ឋអភិបាលក្រោមដំโบរដ្ឋធម្មនុញ្ញនិងក្រោមលុបដោត្រជានៃអង្គព្រះមហាក្សត្រជាទីគោរពសក្ការដដ៏ខ្ពង់ខ្ពស់បំផុតដើម្បីការពីសន្តិភាពនិងសម្ raiz បានសម្បត្តិផលធំធំថ្មីថ្មីទៀតលឺមីគីននៃការអភិវឌ្ឍ មហាសន្និបាតប្រកលភារកិច្ចជូនគណៈកម្មាធិការកណ្ដាលដើម្បីដឹកនាំអនុវត្តសិកដីសម្រាប់មហាសន្និបាតវិសាមញ្ញតំណាងទូទាំងប្រទេសរបស់កណបកកម្ពុជាពេលនេះឲ្យទទួលបានជោគជ័យកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park